នៅក្នុងខែ11នេះគឺតារាសាស្ត្រដែលចរចូលមកបើនិយាយអំពីធាតុគឺភ្លើងនិងទឹកមកជាមួយគ្នាភ្លើងនិងទឹកមកជាមួយគ្នាបងប្អូនណាបាទភ្លើងក៏មកទឹកក៏មកអញ្ចឹងនៅក្នុងខែ11នេះបងប្អូនកូនក្មួយទាំងអស់គឺរងចាំមើលរងចាំមើលនឹងមានរឿងល្អល្អកើតឡើងជាច្រើនហើយជាពិសេសអ្នកដែលអាសាចុច Facebook ណាអ្នកដែលអាសាចុច Facebook អ្នកដែលចូលចិត្តមើល Facebook អ្នកដែលចូលចិត្តតាមដាននឹងមានគេហៅថារឿងជាច្រើនដែល viral នៅក្នុងខែ11ហ្នឹងរឿងរឿងអីគេរឿងទី1គឺពាក់ព័ន្ធជាមួយនឹងបុគ្គលដែលល្បីល្បីនឹងសំដៅទៅលើអ្នកដែលល្បីនៅក្នុងបណ្ដាញសង្គមនឹងមានរឿងឆ្លោះប្រកែកគ្នាហែកហួរគ្នានៅក្នុងខែ11ហ្នឹងធ្វើឲ្យមានការជជែកវែកញែកធ្វើឲ្យមានគេហៅថារឿងអញអញៃចូលមកបងប្អូនអញ្ចឹងនឹងមានអ្នកដែលល្បីនឹងមានអ្នកដែលមានគេឈ្មោះនៅក្នុងបណ្ដាញសង្គមហើយឆ្លោះអាអ្នកល្បីដូចគ្នាវាឆ្លោះគ្នាវាឆ្លោះគ្នាមានជារឿងអាស្រូវមានជារឿងបញ្ហានឹងកើតឡើងហើយជជែកគ្នាអូរញ៉េរញ៉ៃធ្វើឲ្យយើងអ្នកមើលហ្នឹងអ្នកចង់ដឹងរឿងគេអ្នកស៊ីត្រាវហ្នឹងចាំតែស្ដាប់ទៅចាំតែមើលទៅចាំតែធុញទៅណាបាទនៅក្នុងខែ11ហ្នឹងអញ្ចឹងចាំមើលមានរឿងហ្នឹងកើតឡើងណារឿងអ្នកដែលមានគេឈ្មោះល្បីអ្នកដែលល្បីនៅក្នុងបណ្ដាញសង្គមហ្នឹងនឹងឆ្លោះគ្នាជាមួយអ្នកល្បីដូចគ្នាហើយហែកហួរគ្នាធ្វើឲ្យរឿងហ្នឹងវាទៅលកក្រើកនៅក្នុងបណ្ដាញសង្គម Facebook អញ្ចឹងមើលពីព្រោះថាខែនេះភ្លើងនឹងទឹកវាមកជាមួយគ្នាហើយវាកើតឡើងហើយវាក៏រលត់ទៅវិញទៅតាមធម្មជាតិចឹងត្រូវមើលទៅហើយអ្នកដែលប្រកែតាមដានប្រកាសជានឹងឃើញនៅក្នុងខែ11ហ្នឹងបាទហើយនៅក្នុងខែ11ហ្នឹងទៀតនឹងមានអ្នកល្បីនៅក្នុងបណ្ដាញសង្គមហ្នឹងយើងឃើញគាត់មានមានយើងឃើញគាត់ហឹកហាក់យើងឃើញគាត់មានសុភមង្គលស្រាប់តែអ្វីអ្វីទាំងអស់ហ្នឹងវាប្រែក្លាយទៅជារឿងដែលមិនពិតរឿងដែលមិនពិតហ្នឹងໝายថាយើងមើលមកយើងឃើញគ្រួសារគាត់មានសុភមង្គលណាយើងមើលទៅឃើញគ្រួសារគាត់មានលុយច្រើនណាអ្វីដែលយើងរំពឹងអ្វីដែលជាក្តីសម័យរបស់យើងពេលខ្លះយើងចំណែននឹងវាសនារបស់គេណាថាអូយណោះគេហេតុអីបានគេរកស៊ីមានម៉េះហេតុអីបានគ្រួសារគេល្អម៉េះកម្មពិតរឿងទាំងអស់ហ្នឹងគឺសិតតែរឿងคล้ายคล้ายនឹងត្រូវលាតតដាងនឹងត្រូវលាតតដាងនៅក្នុងខែ11នឹងមានផ្ទុះរឿងអ្នកដែលហៃសូคล้ายคล้ายហ្នឹងនឹងត្រូវបានគេបកស្បែកមុខឲ្យឃើញទៀតនៅក្នុងខែ11ហ្នឹងហើយមិនមែនតែខែ11ហ្នឹងទេបងប្អូនណាអ្នកដែលហៃសូคล้ายคล้ายអ្នកដែល fake អ្នកដែលមិនពិតអ្នកដែលបន្លំបោកប្រាស់គេអ្នកដែលចំណែននិន្ទាឈ្នាននេះគេអ្នកដែលឃើញគេល្អហើយចង់កាច់បំបាក់គេគឺនឹងចាប់ដើមអស់លាក់បាក់ធ្មុងម្ដងបន្តិចម្ដងបន្តិចហើយពីព្រោះនៅក្នុងយុគ9ហ្នឹងគឺចាប់ដើមហើយចេញម្ដងបន្តិចម្ដងបន្តិចទេបងប្អូនណាបាទហើយអ្នកដែលចំណែនអ្នកដែលជិះជាន់អ្នកដែលធ្វើបាបគេអ្នកដែលធ្វើអាក្រក់អ្នកដែលខ្លាញ់ខ្លាយអីទាំងឡាយទាំងពួងហ្នឹងគឺសុទ្ធតែនឹងជួបហើយប៉ុន្តែនៅក្នុងខែបណ្ដប់ហ្នឹងគឺនឹងប៉ះហើយនឹងប៉ះអ្នកដែលហៃសូខ្លាញ់ខ្លាយត្រូវបានគេបកស្បែកមុខនិងផ្ទុះរឿងធំកើតឡើងមួយទៀតចឹងបងប្អូនរឿងអ្នករឿងរឿងអ្នកដែលប្រកែតាមដាន Facebook គឺនឹងឃើញច្រើននៅក្នុងខែ11ហ្នឹងអញ្ចឹងត្រៀមខ្លួន comment ត្រៀមខ្លួន share ត្រៀមខ្លួនវិភាគទៅមិនខ្វះរឿងទេបាទអ្នកដែល MMO អីក៏មិនខ្វះរឿងដែលត្រូវធ្វើដែរនៅក្នុងខែ11ហ្នឹងហើយនៅក្នុងខែ11ហ្នឹងណាបើនិយាយពីហុងស៊ុយទូទៅពាក់ព័ន្ធជាមួយគូស្វាមីភរិយាគឺអាចមានចំនួនឆ្លោះទាស់តែងគ្នាសឹងតែគ្រប់គ្នានៅក្នុងខែ11ហ្នឹងប្រយ័ត្នភ្លើងលាយទឹកអញ្ចឹងអឺអាចនឹងមានចំនួនឆ្លោះទាស់តែងគ្នាកើតឡើងកើតឡើងណាបងប្អូនណារវាងប្តីប្រពន្ធក្រុមគ្រួសារអញ្ចឹងមានការអត់ធ្មត់ឲ្យខានតែបានណាកុំឲ្យមានការឆ្លោះប្រកែកគ្នាហើយបើឆ្លោះហើយពីរឿងតូចអាចទៅជារឿងធំណាបងប្អូនណាបាទហើយក្រុមគ្រួសារខ្លះមិនទាន់ដល់តារាសាស្ត្រខែ11ចូលមកពេញផងឆ្លោះគ្នាបណ្ដើបណ្ដើរួចទៅហើយអញ្ចឹងបើឆ្លោះហើយយើងអត់ធ្មត់យើងធ្វើឲ្យចំនួនហ្នឹងវារលត់ទៅវិញទៅហើយបើសិនជាមិនទាន់ឆ្លោះទេយើងត្រូវតែប្រយ័ត្នប្រយែងបន្តិចណាបងប្អូនណាបាទហើយនៅក្នុងខែនេះក៏អាចនឹងមានរឿងគេហៅថាអគិភ័យកើតឡើងដែរបាទនៅក្នុងខែ11ហ្នឹងអាចមានគ្រោះអគិភ័យធំធំកើតឡើងច្រើនអញ្ចឹងជាសារមួយដាស់តឿនកុំឲ្យគ្រោះអគិភ័យធំធំនោះវាកើតឡើងចំក្រុមគ្រួសារយើងអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នណាត្រូវមានការប្រុងប្រយ័ត្នបងប្អូនណាព្រោះភ្លើងលាយលាយទឹកអញ្ចឹងប្រយ័ត្នឲ្យមែនតើណាភ្លៀងធ្លាក់មកពិតមែនខែកដឹកសំតខែលំហើយយើងកាត់ថាមិនអីអានឹងគឺវានឹងចាញ់គ្រោះអគិភ័យកើតឡើងអានឹងក៏ត្រូវមានការប្រុងប្រយ័ត្នផងដែរហើយមួយទៀតបងប្អូនកូនក្មួយគឺប្រយ័ត្នមានរឿងក្តីក្តាំខែនេះមិនគួរមិនគួរអឺមិនគួរប្តឹងផ្ដាល់គ្នាទេមិនគួរប្តឹងផ្ដាល់ព្រោះអត់ចំណេញទេអ្នកណាក៏ដោយតែប្តឹងអត់ចំណេញទេមានរឿងតិចតួចបើប្រឈប់បានប្រឈប់ទៅតែឈានទៅដល់ការតតាំងគ្នាឡើងក្តីក្តាំហើយគឺអត់ចំណេញទេខាតទាំងអស់បើជិះបានគួរជិះណាខែនេះបាទព្រោះប្តឹងយូរយូររងគ្រោះទាំងពីរទៅមានអាអ្នករត់ការវាចេះទៅវិញអញ្ចឹងត្រូវមានការប្រុងប្រយ័ត្នហើយខែនេះក៏នឹងមានការហែកហួរគ្នានៅក្នុងបណ្ដាញសង្គមកើតឡើងដែរដោយអ្វីដែលខ្ញុំបានជម្រាបជូនខែនេះបងប្អូនកូនក្មួយត្រូវចាំថាខ្ញុំបាននិយាយថាជាខែភ្លើងខែភ្លើងភ្លើងមកជាមួយទឹកភ្លើងមកជាមួយទឹកបងប្អូនកូនក្មួយណាបាទ ភ្លើងមកជាមួយទឹកអញ្ចឹងភ្លើងវាមកជាមួយទឹកអញ្ចឹងភ្លើងក៏ឆេះទឹកក៏មកភ្លៀងក៏ភ្លៀងភ្លើងឆេះក៏ឆេះអញ្ចឹងអ្នកណាដែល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 ចំណេញគឺឈើគឺឈើបងប្អូនណាគឺឈើអ្នកដែលចំណេញគឺឈើអញ្ចឹងបងប្អូនកូនក្មួយនៅក្នុងខែ11ហ្នឹងបើចង់ឲ្យខ្លួនហ្នឹងរាសីឡើងបើចង់ឲ្យខ្លួនហ្នឹងបានថាធ្វើអីមួយកាក់កបអាចទៅអាចទៅដើរកំសាន្តនៅកន្លែងណាដែលមានដើមឈើច្រើនពណ៌ខៀវយើងទៅលេងណាបើយើងមានពេលយើងទៅលេងមួយយប់ពីរយប់ទៅបើយើងអត់ពេលយើងក៏ទៅលេងមួយផ្លែតទៅយើងត្រឡប់មកវិញមកកន្លែងណាមានព្រៃឈើច្រើននៅគិរីរំនៅរតនគិរីនៅមណ្ឌលគិរីព្រោះភ្លើងលាយទឹកអញ្ចឹងភ្លើងលាយទឹកចឹងភ្លើងលាយទឹកភ្លើងក៏ឆេះទឹកក៏មកវាធ្វើឲ្យដើមឈើនឹងរីកចម្រើនចឹងយើងគ្រប់គ្នាយើងត្រូវតែរកកន្លែងណាមួយដែលមានធាតុដែលមានដើមឈើច្រើនដើម្បីធ្វើឲ្យខ្លួនប្រាណយើងស្រូបយកធាតុឈើដែលធ្វើឲ្យយើងហេងដែលធ្វើឲ្យយើងកាក់កបដែលធ្វើឲ្យយើងរីកចម្រើនហើយក៏រកស៊ីមានបានហើយបងប្អូនត្រូវដឹងថាអឺយើងដឹងគ្រប់គ្នាថានៅក្នុងឆ្នាំ2026នៅក្នុងឆ្នាំ2026ជាឆ្នាំមមីមមីឆ្នាំមមីចឹងមមីមមីនឹងគ្រាន់តែជាឆ្នាំមមីដែលចូលមកទេប៉ុន្តែអ្វីដែលនាំឲ្យជោគជ័យនាំឲ្យរីកចម្រើនមិនមែនឆ្នាំមមីទេគឺឆ្នាំមម៉ែចឹងឆ្នាំមម៉ែគឺជាឆ្នាំមួយដែលហេងខ្លាំងនៅឈរលំដាប់ទី1នៅក្នុងឆ្នាំ2026ចឹងអធិពលឆុងគឺនឹងចូលចាប់ដើមចូលមកពីខែ11ហើយចឹងសម្រាប់បងប្អូនកូនក្មួយដែលប៉ះឆ្នាំឆុងគឺត្រូវចាំបាច់ប្រញាប់កាត់ឆុងចេញទី1យើងអស់ឆុងទី2យើងមានលៀបមានសំណាងហើយការកាត់ឆុងយើងមិនមែនចេះតែកាត់ទេគឺយើងកាត់ត្រឹមត្រូវតាមក្បួនតាមខ្នាតបើបងប្អូនកាត់ត្រឹមត្រូវតាមក្បួនតាមខ្នាតបងប្អូនរកស៊ីមានបានកាក់កបប៉ុន្តែបើបងប្អូនកាត់មិនត្រឹមត្រូវទេអានោះពិបាកលើកដើមអញ្ចឹងសម្រាប់ខ្ញុំបានទទួលកាត់ឆុងកូនសិស្សហើយអញ្ចឹងអ្នកណាដែលកើតឆ្នាំមមីអ្នកណាដែលកើតឆ្នាំជូតមមីជូតឆុង100%ឆ្នាំឆ្លូវហើយនឹងឆ្នាំថោះ4ឆ្នាំនេះគឺត្រូវតែចាំបាច់កាត់ឆុងចេញដើម្បីទទួលលៀបទទួលសំណាងបងប្អូនកូនក្មួយណាបាទហើយមម៉ែគឺជាសត្វនាំលៀបនាំសំណាងហើយអ្នកដែលកើតឆ្នាំមម៉ែខ្ញុំបកស្រាយឲ្យស្ដាប់ឲ្យច្បាស់ណាបើតាមក្បួនហុងស៊ុយបុរាណមម៉ែធាតុដីបាទបើតាមក្បួនហុងស៊ុយបុរាណឬមួយតាមក្បួនចិនមម៉ែធាតុដីប៉ុន្តែបើតាមក្បួនខ្មែររបស់យើងគឺមម៉ែធាតុមាសណាមម៉ែធាតុមាសប៉ុន្តែខ្ញុំលើកមកនិយាយនេះខ្ញុំមិនមែនលើកក្បួនតាមក្បួនខ្មែរនោះទេខ្ញុំលើកតាមក្បួនចិនអញ្ចឹងមម៉ែធាតុដីអញ្ចឹងខ្ញុំសូមជម្រាបជូនបងប្អូនកូនក្មួយថានៅក្នុងខែ11ក្តីនៅក្នុងខែ12ក្តីនៅក្នុងឆ្នាំ2026មួយឆ្នាំពេញក្តីបងប្អូនត្រូវដឹងថាភ្លើងមកជាមួយទឹកភ្លើងមកជាមួយទឹកអញ្ចឹងភ្លើងមកជាមួយទឹកអ្នកណាដែលបានផលចំណេញជាងគេអ្នកដែលបានផលចំណេញជាងគេគឺសំដៅទៅលើអ្នកដែលមានធាតុដីអ្នកដែលមានធាតុដីនៅក្នុងរាសីគឺអ្នកនោះនឹងបានផលចំណេញជាងគេព្រោះភ្លើងកាន់តែឆេះដីកាន់តែមានជីជាតិណោអឺទឹកទឹកកាន់តែមកកាន់តែស្រូចសពដីឲ្យមានជីជាតិភ្លើងឆេះក៏ដីមានជីជាតិទឹកច្រើនក៏ដីមានជីជាតិអញ្ចឹងអ្នកណាដែលមានផលចំណេញជាងគេគឺសំដៅទៅលើអ្នកដែលធាតដីអញ្ចឹងអ្នកដែលធាតដីហ្នឹងអ្នកណាគេគឺអ្នកដែលកើតឆ្នាំពពែហ្នឹងដែលធាតដីហើយយើងមិនមែនកើតធាតដីទេប៉ុន្តែយើងចង់ហេងដែរយើងយករូបពពែយកដាក់ផ្ទះដើម្បីនាំលៀបនាំសំណាងអញ្ចឹងបានខ្ញុំណែនាំឲ្យកូនចៅទាំងអស់ត្រូវតែមានរូបពពែនេះដើម្បីយកទៅដាក់តាំងនៅក្នុងផ្ទះហើយពពែដែលយកទៅដាក់តាំងនៅក្នុងផ្ទះហ្នឹងមិនមែនជាពពែដែលចេះតែដាក់ទៅផ្ដេសទៅប្រាស់ទេតើតែពពែហ្នឹងធ្វើឡើងតាមក្បួនតាមខ្នាតត្រឹមត្រូវតាមក្បួនហុងស៊ុយហើយមានការប្រសិទ្ធិត្រឹមត្រូវនេះអញ្ចឹងបាទហើយរបស់ខ្ញុំគឺធ្វើតាមក្បួនតាមខ្នាតហើយខាងក្រោមខ្ញុំមានដាក់បល័យអក្សរចិនហ្នឹងមានដាក់ឈ្មោះខ្ញុំទៀតខ្ញុំកំពងមូលហ្នឹងបាទចឹងបងប្អូនជាវប្រពែហ្នឹងយកទៅដាក់ទៅដើម្បីនាំលៀបនាំជ័យដើម្បីហេងដើម្បីជួយឲ្យយើងហេងកាក់កបហើយខ្ញុំសូមជម្រាបជូនបងប្អូនកូនក្មួយថាណាភ្លើងមកជាមួយទឹកដល់ពេលអ្នកដែលបានលទ្ធផលគឺដីអញ្ចឹងនៅលើដីស្អីអ្នកដោះគឺដើមឈើអញ្ចឹងគឺធាតុឈើជាធាតុមួយដែលសំខាន់ណាស់បងប្អូនកូនក្មួយណាអញ្ចឹងណាបងប្អូនត្រូវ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 ទៅលេងកន្លែងព្រៃភ្នំត្រូវទៅលេងកន្លែងណាមានដើមឈើដើម្បីមក support នៅរាសីរបស់យើងឲ្យខ្លាំងឲ្យប្រកាយបើមិនអញ្ចឹងទេម្នាក់ម្នាក់មានអារម្មណ៍ធុញថប់មានអារម្មណ៍ stress មានអារម្មណ៍ថាខ្លួនឯងដូចឈួតអញ្ចឹងអត់សប្បាយចេះមួម៉ៅចេះក្តៅក្រហាយចេះតែមិនសប្បាយនៅក្នុងខ្លួនណាអញ្ចឹងហើយអឺភ្លើងមកមួយទឹកទៅប៉ះល្អល្អដីហើយដីទៅជួយស្អីទៀតដីទៅជួយឈើអញ្ចឹងអ្នកដែលមានធាតុឈើក៏ល្អដែរអញ្ចឹងគ្រប់គ្នាត្រូវមានបាទត្រូវមានធាតុឈើមួយទៀតព្រោះយើងអត់អាចទៅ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 ព្រៃរហូតទេយើងអត់អាចទៅនៅទៅស្រូបយកធម៌ពលពីដើមឈើរហូតទេត្រូវមានពេលរកស៊ីអញ្ចឹងខ្ញុំធ្វើខ្សែកនេះជូនដល់បងប្អូននេះបងប្អូនណាបាទនេះគឺជាខ្សែកណាខ្សែកបន្តោងពពែនេះសម្រាប់បងប្អូនកូនក្មួយនារីនារីយកទៅពាក់អញ្ចឹងពពែនេះធាតុដីប៉ុន្តែខ្ញុំប្រើពណ៌ខៀវតំណាងឲ្យធាតុឈើចឹងពពែនេះគឺយើងពាក់ទៅយើងមិនបាច់ទៅលេងព្រៃក៏បានដែរយើងមិនបាច់ទៅអីក៏បានដែរមានតែខ្សែកនេះពាក់នៅជាប់ក គឺធ្វើឲ្យយើងនឹងណាបងប្អូនកូនក្មួយណាគឺរាសីឡើងអត់ឆុងហើយធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយធ្វើឲ្យយើងមានលៀបមានជ័យធ្វើឲ្យយើងកាក់កបអញ្ចឹងពពែនេះគឺពពែគេហៅថាហ្គាច់ត្បូងហ្គាច់នេះគឺជាត្បូងធម្មជាតិមានអាយុកាលរាប់ពាន់ឆ្នាំដែលត្រូវគេឆ្លាក់ចេញមកត្បូងភូមិមាពាក់ហើយការពារខ្មោចព្រាយបីសាច់អំពើអំព័ន្ធភ្លើងងឹតពាក់ធ្វើអំពីពពែជួយឲ្យយើងលើករាសីធ្វើឲ្យយើងមានធម្មជាតិនៅក្នុងខ្លួនតំណាងដោយធាតុឈើយើងរកស៊ីមានបានអញ្ចឹងបងប្អូនអ្នកខ្សែកនេះខ្ញុំធ្វើជាខ្សែកដាក់បន្តោងប្រាក់នេះបន្តោងប្រាក់ខ្សែប្រាក់បងប្អូនពាក់ធានាមិនហើពណ៌ពាក់មិនលមាស់ពាក់មិនស្គៀបហើយធានាមួយជីវិតអត់ហើពណ៌ទេព្រោះប្រាក់បងប្អូនប្រាក់អត់មានហើទេណាហើយបើសិនជាវាខ្មៅវាស្អាតបងប្អូនដាក់ក្រូចឆ្មាសាប៊ូលាងចានដុសទៅនេះណាអញ្ចឹងពពែនេះគឺពណ៌ខៀវហ្នឹងគឺតំណាងឲ្យអីតំណាងឲ្យធាតុឈើបាទហើយពពែតំណាងឲ្យអីតំណាងឲ្យសត្វដែលនាំលៀបនាំសំណាងនៅក្នុងឆ្នាំ2026អញ្ចឹងធាតុឈើធាតុតំណាងអីទឹកប៉ះភ្លើងធ្វើឲ្យដីកកើតដីកកាច់ដុះដើមឈើដែលជាអ្នកទទួលផលអញ្ចឹងខ្ញុំធ្វើមួយសេតនេះបងប្អូនពាក់តែមួយនឹងទៅគឺរាសីឡើងហើយហើយខ្សែកនេះខ្ញុំធ្វើបានតែ50ខ្សែទេបងប្អូនចង់ជាវអាចជាវបានណាchat មកកាន់ page លោកគ្រូមហាជុំដែលខ្ញុំកំពុង live ហ្នឹងទាំងពីរ page ហ្នឹងលោកគ្រូមហាជុំអត់មានរយលោកគ្រូមហាជុំហើយបើអ្នក like ផងមានអ្នក follow ផងប្រហែល K បាទជាវទៅអា page ធំនេះ 70K 700K ជាងបាទថាអ្នកគាំទ្រ70ម៉ឺនអ្នកជាងហើយអា page មួយទៀតនោះ30ម៉ឺនជាងក្រៅពីហ្នឹងអា page 1000 2100 200 10000 20000អ្នក follow មិនមែនទេសត្វបោកហើយបើចង់ឲ្យច្បាស់ទៀតបងប្អូន chat ចូល Telegram save លេខ Telegram លោកគ្រូតា07គុត29 29 38 07គុត29 29 38 save ទៅ Telegram លោកគ្រូ099 40គុត86 37អានឹងក៏ Telegram ដែរ07គុត29 38 38 099 40គុត86 37ប៉ិនសូមអធិស្ឋានផងលេខ07គុតទេអត់ចូលទេព្រោះស៊ីមមានបញ្ហាមិនទាន់បានទៅបើកបងប្អូនចង់តាក់ទងអាចតាក់ទង add ជា Telegram ទៅណាបងប្អូនណាបាទអាចសួរនាំបានហើយបើចង់សួរព័ត៌មានផ្សេងផ្សេងបងប្អូនអាចតាក់ទងលេខ071មួយទៀត071 22 75 588 071 22 75 588ណាហើយលេខវេនលុយលោកគ្រូមហាជុំមានតែមួយគត់គឺលេខ07គុត29 29 38 07គុត29 29 38លេខវេនលុយហើយបើលេខ ABA មានឈ្មោះអៀងគង្គាហើយលេខ001 904 442 001 904 442លេខវេលុយលោកគ្រូមហាជុំយ៉ាប់ចាញ់បោកគេណាព្រោះមានអ្នកបោកឥឡូវហ្នឹងបងប្អូនណាហើយអ្នកនៅហើយអ្នកនៅភ្នំពេញទំនិញដល់ដៃចាំឲ្យលុយអ្នកនៅតាមខេត្តវេលុយហើយ chat ចូល page លោកគ្រូដែលកំពុងតែ live ហ្នឹងណាហើយក៏អឺក៏តាក់ទងគ្នាហាមទម្លាក់លេខនៅក្នុងការ live ប្រយ័ត្នលឺវីដេអូចង់បានខ្សែកទម្លាក់លេខទម្លាក់លេខបោកគេ chat ទៅក្រុមការងារលោកគ្រូមហាជុំមិនដែល chat ទៅអ្នកណាទេតោះបងប្អូន chat មកតិចថាខ្ញុំក្រុមការងារខ្ញុំតាក់ទងទៅអត់ទេណាកុំច្រឡំណាបងប្អូនណាបាទហើយអត់មានយក Facebook ផ្ទាល់ខ្លួនអីទៅទេគឺ chat ទៅក្នុង page តែពីរនឹងគត់បងប្អូនណាឬនឹង Telegram អញ្ចឹងនិយាយខ្សែកនេះចង់បានជាវទៅណាអត់មានច្រើនទេគឺមានតែប្រហែលខ្សែទៀតទេអស់ហើយខ្ញុំធ្វើបាន30ខ្សែហើយយកទៅពាក់ទៅឥឡូវគឺកាក់កបរីកចម្រើនត្រឡប់មកវិញហើយឥឡូវខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្្នឹងពាក់ព័ន្ធជាមួយនឹងហុងស៊ុយសម្រាប់ខែ11ឆ្នាំ2025ហើយបើនិយាយអំពីខ្សែកនេះពាក់បានគ្រប់ឆ្នាំឆ្នាំទាំង12ពាក់បានទាំងអស់ណាបងប្អូនគ្រូមួយណាបាទអញ្ចឹងសូមជូនពរឲ្យបានសុខសប្បាយហើយហេងកាក់កលោកគ្រូខ្ញុំឆ្នាំឆ្លូវតែខ្ញុំអាចពាក់ខ្សែករូបពពែនឹងបានដែរឬអត់ព្រោះឆ្លូវឆុងជាមួយនឹងពពែអើយើងពាក់បានព្រោះពពែដែលខ្ញុំឲ្យបងប្អូនយកទៅប្រើនេះគឺវាអត់មានពាក់ព័ន្ធជាមួយនឹងឆ្នាំឆុងទេពពែនេះវាដាច់ដាច់អំពីឆ្នាំឆុងពពែនេះគឺជាស្ដាច់ពពែដែលឈរអំណាចលើពពែដតីអញ្ចឹងអត់មានឥទ្ធិពលទៅឆុងទេគឺនាំតែចម្រើនរុងរឿងនាំតែកាក់កបហើយនាំតែរីករាយតែប៉ុណ្្នឹងអត់មែនថាពពែយកទៅនាំគេឆុងអត់ទេពពែនេះគឺនាំចម្រើនពពែលៀបអត់មានទៅប៉ះឆុងមួយអ្នកណាទេអញ្ចឹងអ្នកណាឆ្នាំអីក៏ប្រើរូបពពែនឹងបានដែរអញ្ចឹងអរគុណណាស់លោកអ្នកណាប៉ុណ្្នឹងចោះពាក់ព័ន្ធជាមួយហុងស៊ុយខែ11ចាំមើលមានរឿងស្អីខ្លះកើតឡើងបងប្អូនចាំតាមដានមើលតើខ្ញុំគ្រូមហាជុំនិយាយត្រូវប៉ុន្មានភាគរយណា។